ទុរេនមកយើងដឹងប្រភពច្បាស់លាស់យើងហូបដោយទំនុកចិត្តហូបដោយភាពជឿជាក់ហ្មងទុរេននេះមានប្រភពមកពីស្រុកស្នួលខេត្តក្រចេះពូគាត់ដាំតែប្រហែលដើមឯដល់យើងបានពីរផ្លែមកដែរទុកឲ្យទុំទៅយើងហូបរបៀបថាហូបលើខ្មុំខ្មុំហូបអញ្ចឹងអ្នកខ្លះគាត់ថាយើងហូបដូចមិនដែលបានហូប តាមពិតអត់ដែលបានហូបមែនហូបជាលើកទី1ក្នុងឆ្នាំហ្នឹងដោយសារយើងរកបាក់ទិញទុរេនដែលយើងទំនុកចិត្តណាការបកទុរេននេះបើសិនជាយើងអត់ដែលសូវស្ទាត់រៀងពិបាកដែរហើយណាមួយទុរេនហ្នឹងសបករឹងទៀតពិបាកហែកពិបាកអីចឹងឥឡូវហែកចេញមកហើយហែកចេញមកហើយចេញសាច់ចេញក្របមកហើយទុរេនសាច់ប៉ុណ្ណឹងល្មមហូបមិនជ្រីកពេកមិនរឹងពេកសំខាន់ក្លិនឈ្ងុយក្លិនក្អូបទុរេនទុរេនមានតម្លៃថ្លៃដោយសារការដាំទុរេននឹងពិបាកថែទាំដែរហ្នឹងចំណាយពេលយូរក្នុងការដាំហើយមានបច្ចេកទេសក្នុងការថែទាំទៀតយើងដាំមិនស្រួលស្រួលហ្នឹងអត់ចេញផ្លែចេញផ្កាហើយដាំយើងអត់បច្ចេកទេសទៀតយើងដាំបានប្រហែលឆ្នាំងាប់បាត់ទុរេនហ្នឹងផ្លែសាច់ល្អផ្លែនេះសាច់ច្រើនយើងហូបទៅគ្រាប់ហ្នឹងស្ដួចតូចហើយសាច់ខាងក្រៅឡើងក្បឹបបឹបដូចមនុស្សធាត់ចឹងណា។